អ្នកជំនាញចោះស្វែងយល់អំពីដំរាយផ្លូវទឹកនៃគម្រោងប្រវត្តិសាស្ត្រប្រជិចហ្វូណានីជូអង្គភាពជំនាញបានបន្តចោះពិនិត្យទីតាំងដំរាយផ្លូវទឹកគម្រោងផ្លូវនាវាចរប្រជិចហ្វូណានីជូដើម្បីស្វែងយល់អំពីភូមិសាស្ត្រផ្លូវទឹកដែលមានទីតាំងពីសម័យហ្វូណានមកនិងជាគម្រោងប្រវត្តិសាស្ត្ររបស់កម្ពុជាសកម្មភាពនេះបានធ្វើឡើងនាព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2024ដឹកនាំដោយលោកពេងពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានលេខាធិការដ្ឋាននៃគណៈកម្មការធិការពិសេសដើម្បីជំរុញការរៀបចំនិងការអនុវត្តគម្រោងប្រជិចហ្វូណានដេជោនិងលោកសុនចន្ទថុលអបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រសាអភិវឌ្ឍកម្ពុជាលោកពេញពូនីបានដឹងថាគោលបំណងនៃការចុះពិនិត្យទីតាំងដំរាយផ្លូវទឹកគម្រោងផ្លូវនាវាចរប្រជិចហ្វូណានដេជោដើម្បីស្វែងយល់អំពីភូមិសាស្ត្រផ្លូវទឹកដែលមានទីតាំងពីសម័យហ្វូណានមកក៏ដូចជាស្វែងយល់អំពីដំរាយផ្លូវទឹកគម្រោងប្រជិចហ្វូណានដេជោដែលជាគម្រោងប្រវត្តិសាស្ត្ររបស់កម្ពុជានៅក្នុងសកម្មភាពនោះដែរគណៈប្រតិភូបានចុះពិនិត្យទីតាំងដំរាយផ្លូវទឹកដោយជិះកាណូតអូបលចាប់ពីព្រែកតាហ៊ីងនៃស្រុកកោះធំខេត្តកណ្ដាលទៅទីរួមស្រុកអង្គបូរីខេត្តតាកែវដោយឆ្លងកាត់តាមព្រែកតាហ៊ីងព្រែកក្បាលខ្មោចនិងស្ទឹងអង្គបូរីរួចបន្តទៅស្ទឹងអូកែវរហូតដល់ព្រំប្រទល់កម្ពុជាវៀតណាមបន្ទាប់មកទៀតគណៈប្រតិភូបានបន្តដំណើរពីទីរួមស្រុកអង្គបូរីទៅក្រុងដូនកែវនៃទីរួមខេត្តតាកែវតាមប្រឡាយ15និងបន្តដំណើរពីទីតាំងក្រុងសាងសង់សន្ទះផ្លូវទឹកនៅត្រង់ទំនប់អូពុំខេត្តតាកែវដែលទ្វារទឹកនេះជាផ្នែកមួយនៅក្នុងចំណោមទ្វារទឹកចំនួន3លោកពេញពូនីបានបញ្ថាំទៀតថាបេសកកម្មនេះធ្វើឡើងដើម្បីបញ្ជាក់បានច្បាស់លាស់ថាដំរាយផ្លូវទឹកប្រជិចហ្វូណានដេជោពិតជាធ្វើតាមផ្លូវទឹកចាស់ៗដែលមានស្រាប់ពួកបានស្ដារនិងអភិវឌ្ឍជាច្រើនទសវត្សរ៍មកហើយនិងដើម្បីជំរុញការងារអនុវត្តក្រុងឲ្យបានលឿនទៅមុខនិងទាន់ពេលវេលាគូបញ្ជាក់ថាប្រជិចហ្វូណានដេជោគឺជាគម្រោងប្រវត្តិសាស្ត្រលើកទី1នៅក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាដើម្បីតបភ្ជាប់ប្រព័ន្ធទន្លេមេគង្គនិងផ្លូវសមុទ្រនឹងបង្កើនអធិបតេយ្យភាពការដឹកជញ្ជូនតាមផ្លូវទឹករបស់កម្ពុជាកាត់បន្ថយពេលវេលាចម្ងាយថវិកានីតិវិធីសម្រាប់នាវានិងទំនិញចូលចេញធ្វើឲ្យចំណេញនិងបង្កើនល្បឿននៃការអភិវឌ្ឍសេដ្ឋកិច្ចជាតិធ្វើឲ្យសមាហរណកម្មដឹកជញ្ជូនផ្លូវទឹកតាមរយៈការពង្រីកការតបភ្ជាប់ពហុមធ្យោបាយដឹកជញ្ជូនកាត់បន្ថយការខូចខាតផ្លូវថ្នល់និងការកកស្ទះចរាចរណ៍និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍លើផ្លូវថ្នល់